បាទជាបន្តទៅនេះសូមជូនព័ត៌មានតាន់ហន់អាតាន់ហេកាណាបន្តបាទក្លំកាលពីវេលាសាយយន់តនទេថ្ងៃជ្រេកងព្រៃប្រហែលម៉ោង3ថ្ងៃទី14ជូនជាទិវានៃសេចក្តីស្រឡាញ់ខែកុម្ភៈជាឆ្នាំ2024មានបុរសម្នាក់និងកូនស្រីវ័យប្រមាណជា12ទៅ13ឆ្នាំនាំគ្នាទៅលេងស្រុកខាងម្ដាយចងាយឆ្ងាយគួសមតម្រង់ទៅដល់យល់ទឹកស្ទឹងនៅនឹងខាងមុខគ្មានស្ពានឆ្លងទុកចំឡងក៏អត់មានដែររិះរេគិតបាត់ទឹកខោអូក៏ជ្រើធ្វើម្ដេចបានទៅទូគូសង្សារអាស្អីគេនេះអូច្រឡំច្រឡំអាដឹងយកមកជួបជុំគ្នាហ្នឹងណាហើយណែដាក់តិចទៅហើយក៏ច្រៀងបាត់កប់ហៅតឯងលោកមីសំជាស្រ័យនេះអាសពគ្រប់ហើយបាទទឹកកោហោអូក៏ជ្រៅតើត្រូវធ្វើយ៉ាងម៉េចលុះបន្តិចក្រោយមកក៏នឹកភ្នៅក្នុងចិត្តគិតប៉ងចុះដើរឆ្លងតែម្ដងទៅកំនៅរុញរាយាស្តាក់ដល់ណាហេយ៉ាម៉េចអាបាទអានេះប៉ុន្តែបន្ថែមឲ្យវាជូនដំដំដើម្បីឲ្យប្រិយមិត្តចាប់រំអាបាទរួចស្រេចសម្រេចដឹកដៃកូនស្រីគ្មានថ្មីដើរចុះចូលទឹកអូកំពុងហូរលិចត្រង់កបន្តលើកកូនពអឲ្យខ្ពស់មកចំហកុំឲ្យលិចទៅមុខតិចតិចជន់ក្រឡិចដុំថ្មចំរំបល់យកបាត់ចំហអណ្ដែតហូរទៅតាមទឹកលឹកកឹកនោះគាត់ខំហែលផើតផែលក្រវែលទៅរកច្រាំងឯកូនស្រីឆ្លក់ខ្លាំងរវេសរវាតោងចាប់ត្រង់ណាក៏មិនទំនងរមិតរមូលខ្លួនគាត់ជួនលូនចូលទៅបឡោះផ្លូវឪលូកដៃទៅចាប់ជាប់ក្របខ្នោក្នុងខោឪមួយឆ្នាក់មិនព្រមលែងដៃឪពុកប្រឹងហែលខ្វាយខ្វាយលោកលីបានទៅដល់ត្រើយម្ខាងសំនាងត្រឹមតែឆ្លក់មិនវិវក់លងទឹកស្លាប់បាទសំនាងដែរបាទមិនស្លាប់ទេបានហែលដល់មាត់ច្រាំងបាទអើទៅដឹងហើយបាទរួចគាត់ប្រញាប់និយាយទៅកាន់កូនស្រីទាំងមិនទាន់បាត់ភ័យនៅឡើយសំនាងហើយដែលនាងឯងមកជាមួយឪមានផ្លូវរស់ព្រោះមានកលែងចាប់តោងជាប់បើមកជាមួយម៉ែឯងគ្មានកលែងតោងឡើយហើយលងទឹកងាប់រាប់មកដល់10ហងពូរួចគាត់អង្គុយដង្ហក់សម្លក់សម្លឹងកូនស្រីដែលមិនទាន់បាត់ភ័យនៅឡើយអ្នកឃើញហេតុការឆ្ងល់ថាកូនស្រីគាត់បានអីតោងជាប់នៅបន្លោះផ្លូវឪនាងនោះបន្តិចទៀតយើងខ្ញុំនឹងធ្វើសេចក្តីរាយការណ៍លម្អិតបាត់ពេលនេះក៏ពងសាកសួរសំណួរទៅកាន់គាត់សូមអរគុណមិនករណីអីករណីលងទឹកណាច្រូតណាស្រាប់ដូចអត់បានឆ្លោះនឹងចង់និយាយពីស្អីតែចង់និយាយថាកូនស្រីហ្នឹងមិនចេះហាលទឹកតែសវ៉ាតោងជាប់ឪហ្នឹងណាតោងតាណាតោងបន្លោះផ្លូវតោងស្អីដឹងតោងអីបន្លោះផ្លូវខោហ៎ដឹងខោនឹងក្របខ្នោនេះវាមិនដែលហ៎វាមិនដែលឲ្យដាក់ក្របខ្នោតាមដឹងក្របខ្នោនឹងក្របចឹងហើយបានឡើងដល់លើគោកក៏ថាសំណាងហើយកូននឹងដែលមកជាមួយគាត់ពេលលងទឹកមានកន្លែងតោងបើមកជាមួយម៉ែអត់មានអីតោងទេចឹងច្បាស់ជាលងទឹកងាប់ហើយអូណាវាមិនដែលទេហ៎មិនដែលម៉េចបើអ្នកទៅយកព័ត៌មានគេសរសេររាយការណ៍មកចឹងព័ត៌មានពុះហែងនេះបាទព័ត៌មានបែបហ្នឹងប្រហែលជាមិនយូរទេអាលេខទីរាយហេមកចឹងព័ត៌មានអីសិតព័ត៌មានតនហាន់អីចឹងសិតតែព័ត៌មានមកតាមឪមានអីតោងមកតាមម៉ែអត់អីតោងចឹងចាំខ្ញុំធ្វើការកែសម្រួលវិញទៅព្រះអឺ